The Voice Kid Cambodia ឧបត្ថម្ភផ្ដាច់មុខដោយរថយន្ត Mazda កុមារីម្នាក់នេះមកពីខេត្តកំពង់ស្ពឺនាងមានអាយុ11ឆ្នាំកុមារីម្នាក់នេះបានចូលរួមវគ្គជំនួសដំបូងនៅរាជធានីភ្នំពេញកុមារីម្នាក់នេះបានវិវត្តខ្លួនឥតឈប់ឈរស្រែកច្រៀងយ៉ាងមានទំនុកចិត្តដូចជាតារាចម្រៀងអាជីពមួយរូបសុខព្រោះមានមកទន់ចង់គេបានមកមកមកមានតែកាមួនមានតែមកអូនសូបិនខានបងមួយទាំង3នាក់គឺមានតិចនិចនៃការច្រៀងបទបែបមនោចេតនាហើយបទដែលជាបទប្រភេទមរតកដើមបានយ៉ាងល្អសម្រាប់អ្នកទាំង3គឺមិនមានការសម្រេចចិត្តច្បាស់លាស់ណាវីមារីម្នាក់នេះអាចបត់បែនសម្របខ្លួនបានយ៉ាងល្អហើយនាងតែងតែលេចធ្លោជាប់ជានិច្ចកុមារីម្នាក់នេះតែងតែបង្កើតភាពរីករាយឲ្យខ្លួនឯងនិងឲ្យគ្រួសាររបស់នាងហើយតើអូនមិនដល់គេបងលែងក្បាយលែងអូនដុំដៃគ្រប់បទចម្រៀងគ្រប់វិញ្ញាសាទាំងអស់ណាវីតែងតែធ្វើបានល្អជានិច្ចមិនដែលថាឲ្យមិញបារម្ភឬមួយក៏យ៉ាងណាទេមួយថ្ងៃពីរបីយ៉ាប់យើងអូនស៊ូអីរួចនឹងគេថ្ងៃខ្លះគេរកបានរហូតដល់រោបសានគេមានផ្ទះសំប៉ាពិតជាល្អខ្លាំងមែនតើចូលគេហៅថាចូល concept ចូល style របស់ខ្លួនឯងធ្វើបានយ៉ាងល្អមីងក៏ជឿដោយពូសូណូដែរថាចាន់ឌិននឹងទទួលបាននូវភាពជោគជ័យណាវីនឹងទទួលបាននូវភាពជោគជ័យដល់បីទៅដល់វគ្គផ្ដាច់ព្រាត់ដោយចាន់ឌិនអញ្ចឹងណាណាវីចូលរួមអបអរសាទរភាពជោគជ័យរបស់ណាវីគឺកើតឡើងពីសមត្ថភាពយ៉ាងពិតប្រាកដរបស់នាងកុមារីម្នាក់នេះគឺកុមារីរ៉នណាវីជាកូនក្រុមរបស់ខូចនីសាសូណាវីតោះយើងដល់យក final ហើយណាចាំខំប្រឹងឲ្យខ្លាំងមែនតើអត់ស្អីអីណាអូខេតោះឥឡូវយើងចាប់ដើមមកដល់វគ្គផ្ដាច់ព្រាត់ណាវីត្រូវតែប្រឹងប្រែងជាបន្តទៀតការខិតខំប្រឹងប្រែងលើកនេះត្រូវតែខ្លាំងជាងពេលណាណាទាំងអស់ណាវីត្រូវតែរៀបចំឲ្យបានល្អជាងមុនតាក់ទាញជាងមុនជាពិសេសសំឡេងគឺត្រូវតែប្រើប្រាស់ឲ្យបានល្អបំផុតភ្លេងទីចូលកន្លែងនេះចូលកន្លែងនេះឲ្យចូលកន្លែងលោកហ្វ្រាំងឲ្យកន្លែងនេះរីភីតឡើងវិញចូលពេលវេលាដែលណាវីរងចាំបានមកដល់ហើយតើកុមារីរ៉នណាវីអាចធ្វើបានល្អក្នុងកម្រិតណាក្នុងវគ្គផ្ដាច់ព្រាត់នេះដូច្នេះសូមស្វាគមន៍កុមារីរ៉នណាវីមកពីខេត្តកំពង់ស្ពឺ The Voice Kid Cambodia រដូវកាលទី3 Live Show វគ្គផ្ដាច់ព្រាត់ស្ដាប់សំលេងម៉ៃ
បតនេះធ្វើឲ្យខ្លួនឯងទស្សនិកជនអ៊ូលដើមកគ្រប់គ្នាម៉ែតែងតែជាមនុស្សផកូនគ្រប់ពេលម៉ែហត់ទេម៉ែឆ្លើយថាមិនហត់ទេឲ្យតែកូនបានស្រួលចាម៉ែឃ្លានទេម៉ែអត់ឃ្លានទេតែពោះម៉ែទៅទេចាម្ដាយតែងតែផ្ដល់កម្លាំងចិត្តឲ្យកូនម្ដាយតែងតែនៅក្បែរកូនគ្រប់ពេលវេលាទាំងអស់តែម្ដងចាបាទអារម្មណ៍មិនដែរណាវីបាទអារម្មណ៍យ៉ាងម៉េចដែរក្មួយនេះខ្ញុំអារម្មណ៍សប្បាយចិត្តខ្លាំងដែលបានឃើញបងប្អូនមកទស្សនាជាច្រើន
ហើយខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនដែលបានបោះឆ្នោតគ្រប់គ្រងនេះខ្ញុំមិនដឹងវានេះអើយណាវីថ្ងៃនេះរំភើបខុសធម្មតាចាតាមរយៈបទចម្រៀងផងចាឥឡូវស្ដាប់យោបល់ពីខូចវិញម្ដងណាណាវីណាតាំងចិត្តសិនណាកូនណាចាសុំជើងចាសុំជើងខូចសុនណូបាទណាវីជាដំបូងខ្ញុំបាទសូមអរគុណដល់នីសាក៏ដូចជាណាវីផ្ទាល់ដែលបានរើសយកបទនេះយកមកបកស្រាយហើយផ្ញើជូនបទនេះជូនដល់អ្នកម្ដាយគ្រប់រូបបាទដែលតែងតែមានចិត្តសន្តោសក៏ដូចជាមេត្តាគ្រប់រឿងទាំងអស់ចំពោះកូនរបស់ខ្លួនអរគុណបងម្ដងរឿងយើងវិញណាវីគឺនិយាយឲ្យចេញពីចិត្តគូពិតជាស្រឡាញ់សម្លេងរបស់ណាវីមែនគាត់អាចបត់បែនបានគ្រប់បត់ទាំងអស់ហើយបើឲ្យខ្ញុំស្រឡាញ់ខ្លាំងបំផុតគឺបត់បែបទស្សវត60បាទបត់ពីដើមគឺណាវីធ្វើបានល្អណាស់គាត់មានរលកសម្លេងរបស់គាត់គឺអាចប្រើបានយ៉ាងល្អហើយសម្រាប់រាត្រីនេះក៏ណាវីនៅតែបន្តជាមួយនឹងសមត្ថភាពពិតប្រាកដរបស់ក្មួយបានយ៉ាងល្អទៀតអរគុណអរគុណច្រើនមែនទែនសូមជូនពរឲ្យណាវីទទួលបានជោគជ័យផងអរគុណច្រើនសូមអរគុណដល់ខូចសុនអូចាជាបន្តសូមជើញចាខូចកញ្ញាកញ្ញាសូមអរគុណជំរាបសួរណាវីអបអរសាទរមកកាន់វគ្គផ្ដាច់ព្រាត់ហើយក៏អរគុណសម្រាប់ការលើកយកនឹងបទចម្រៀងមួយបទនេះយកមកបកស្រាយធ្វើឲ្យមិញក៏នឹកទៅដល់អ្នកម្ដាយដូចគ្នាចាព្រោះថាអ្នកម្ដាយគឺពិតជាមានទំហំទឹកចិត្តរបស់គាត់នោះគឺយើងមិនអាចបរិយាយបានទេចាអស់ចាមែនទែនអរគុណខ្លាំងណាស់ទៅលើការច្រៀងរបស់ណាវីក្នុងយប់នេះគឺបានបង្ហាញឲ្យបងប្អូនទាំងអស់គ្នាបានឃើញថាក្មួយគឺពិតជាមានសមត្ថភាពគ្រប់គ្រាន់ក្នុងការប្រើប្រាស់ជាមួយនឹងកលុកកលៈអឿនរបស់ក្មួយដែលពោពេញដោយកម្លាំងជាទូទៅការប្រើប្រាស់កលុកកលៈបើសិនជាអ្នកដែលគាត់មានកលុកកលៈសម្លេងអឿនល្អច្រើនតែសម្លេងខ្សោយប៉ុន្តែណាវីគឺសម្លេងខ្លាំងល្អមែនទែនហើយការអឿនរបស់គាត់គឺដាច់មួយមួយបានច្បាស់ល្អមិញសូមសរសើរនៅចំណុចនេះអញ្ចឹងក្មួយមកដល់ថ្ងៃនេះគឺពិតជាពិតថាពិតជាដោយសមត្ថភាពដ៏អស្ចារ្យរបស់ក្មួយពិតមែនមិញជូនពរឲ្យណាវីទទួលបានភាពជោគជ័យនៅក្នុងយប់នេះជាបន្តសូមអរគុណឥឡូវនេះគ្រូបង្វឹកផ្ទាល់ Coach Nisa សូមមិញអរគុណណាវីមិញពិតជាមានមោទនភាពក្នុងការសម្រេចចិត្តជ្រើសរើសយកក្មួយមកកាន់វគ្គចុងក្រោយនេះគឺវគ្គ final មិញហ៊ាននិយាយថាក្មួយពិតជាមានសមត្ថភាពឡើងមកដល់វគ្គនេះយ៉ាងពិតប្រាកដសមត្ថភាពក្មួយមិញនិយាយតដែលថាមិនពិបាកនឹងបង្ហាត់បង្រៀនហើយបទចម្រៀងមួយបទនេះផងដែរអត្តន័យគឺលើកតម្កើងអំពីម្ដាយនិយាយអំពីទឹកចិត្តម្ដាយអត្តន័យបទចម្រៀងមួយនេះគឺកំសត់ខ្លាំងមែនទែនសូម្បីតែមិញស្ដាប់ជ្រើសរើសឲ្យក្មួយច្រៀងក៏មិញស្ដាប់ទៅមានអារម្មណ៍ថាក្តុកក្តួលដែរហើយបទនេះគឺជាបទដែលពិបាកច្រៀងប៉ុន្តែណាវីយកនេះណាវីធ្វើបានយ៉ាងល្អច្រៀងបទនេះខំប្រឹងចាក់បានយ៉ាងរលូនមិញសូមសរសើរហើយពិតជាមានមោទនភាពដែលមានក្មួយដែលធ្វើជាកូនក្រុមរបស់មិញជូនពរឲ្យក្មួយទទួលបានសារគាំទ្រយ៉ាងច្រើនពីបងប្អូនទស្សនិកជននៅក្នុងរាត្រីនេះផងដែរអរគុណចា៎សូមអរគុណច្រើនដល់ខូចមីសាណាវីមានលេខកូដសម្គាល់លេខ6ប្រសិនបើពេញចិត្តទឹកដំសម្លេងរបស់ណាវីបាទអរគុណជូនពរក្មួយណាសំឡេងល្អណាស់ណាសូមផ្ដល់កម្លាំងចិត្តជូនដល់រ៉ុនណាវីចា The Voice Kids Cambodia រដូវកាលទី3